នេះខ្ញុំឆាក្តៅសាច់មាន់ខ្ញុំដាក់អណ្ដេងណែសាច់ក្រូចម្ទេសខ្ទឹមស្លឹកគ្រៃចិញ្ច្រាំហើយស្លឹកគ្រៃគល់ផងហើយដាក់ចាក់សាច់មាន់ចូលហើយខ្ញុំដាក់ណែស្រាស្រាស្រា whisky ដាក់ចូលទៅកុំឲ្យវាឆ្អាប់ហើយខ្ញុំដាក់ម្សៅសាច់មាន់ហើយទឹកត្រីមកពីស្រុកខ្មែរយើងទឹកត្រីកំពតខ្មែរហើយខ្ចងទឹកខ្ចងដាក់ថែមស្ករមកស្ព្រានទូចទៅហើយខ្ញុំដាក់ថែមស្លឹកគ្រៃចិញ្ច្រាំហើយទឹកស្អ៊ីវខាប់ឲ្យវាពើនហើយម្សៅម្ទេសអត់ហិលទេហើយ turmeric ហើយនឹងណែ paprika គេហៅល្មៀតណាហើយនេះឆាទៅឲ្យវាគោកបន្តិចទៅហើយអានេះអឺម្រះព្រៅខ្ញុំណែដាំនៅគុយផ្ទះខ្ញុំដាក់ឲ្យច្រើនទៅវាឈ្ងុយឆ្ងាញ់ហើយអឺមិនដែរមានថា traditional ខ្មែរអ្នកធ្វើទេប៉ុន្តែចាធ្វើទៅណាឲ្យកូនក្មេងសាក់ញ៉ាំទៅមានអីឆ្ងាញ់ទៅតើហើយខ្ញុំដាក់នេះតែស្បែកសាច់មាន់ and នេះញ៉ាំបាយកូនក្មេងចូលចិត្តតែតើមានអីមិនដែរខ្ញុំដែរធ្វើធ្វើតែ